จำวิธีต้มเลงต้องครัวชีดใส่ตามระยะวิจุตมบกมม FM 105เมกะเฮิร์ตจานนิ่งขยมยอนลีเนตส้มอนิญาตกรุบหนึ่งจุ่มเรียบสู้บ้องโอนจนรวมชีดได้กุมปุ้งตามดันสดับจำวิธีสมเลงสังครัวชีดชีตีเมตรัยจาทั้งไงนี้คือทั้งไงจันบุญรู้ใช้อาศรชนำรอกานอปสะพุทธศักราชตีปอนปรามรอยหกสมุยจะได้เตยหนึ่งทั้งไงตีปรามบุญไข่ตุลาชนำปีปอนดอกปรามปีโลกในเนียงจิตติเมตรัยมนุษย์หนึ่งโลกในเนียงบ้านสตาร์นปอเดมิญปุสดาปีการวิธีสำเร็จสังกูจิตเนียงขยมสมจุนเมตกาปอเดมิญจิมบอนสันประเชียปรอดมวยจำนวนเลือกหลังท้าการดับเตียบันดังรุมเรียกขณะปะสังกูจิตกรอนใต้ชิลเล่ปนเอารวมชิมวยหนึ่งประสาขณะดักนอมขณะปะสังกูจิตเจ็บบรรโตส้มลงในเนียงตามดันสดับนกัดใส่ระบายเย็นขยมได้เนียนเจ็บบรรโตบรรโตโดยต่อตื่นลงในเนียงจิตติเมตรัยสาธารณมติหนังประเจียวโปรชิจารบันเลือกหลังท้าการดับเปียบันดังระบอบเมทีวีในกระทรวงมหาดไทยตุลาการกงปูลดำใบสมประดังรมเลี้ยงคณะปะสงกรูชีตตาปีทไงตีประมุ้ยไข่ตุลาชนำปีปอนดอปรำปีตามสำนาระบอบคณะปะนโยบายจำนวนปีคือคณะปะอยู่วิจนกัมพูชีนั่งคณะปะฝนสันเปกคือกรอนตาจีไลระบอบคณะปะกันอำนาจดำใบบำบัดคณะปะจำตัวและทุ่มในกัมพูชีก้มอ้อยบานโจรวมกาบอชนาทนาจีนั่งจีไลได้คณะปะนี้คลาดจันกาบอชนาชนำปีปอนดับรำใบตายปนเอาประเชียปรอชิจารุกอ่างท้าปุเกนังมันเตอร์บอชนาวนุเตปราศนบักเมียนวัตเมียนระบกคณะปะจำตัวระทงจิงเกนในกัมพูชีปุเกยโยท้าคราวปีคณะปะสังกูจิตเมียนคณะปะนาดเมียนและตะเพียประกวดจิมวยคณะปะกันอำนาจปัจจบอนนุเตจำนายปรอดมาเนตเตียกบาลโยเคินได้ท้าบันดังสมรมเลปะจำตัวระบบเมทีวีดำนางออยกระซุ้งมหาปฏิคือบังหางท้ารถทับพิบากำปงไผ่คล้ายประเชียประยิบเพียประบอกปะจำตัวขนงกาบอชนาชนำปีป้อนดอกประใบหายสกรรมเพียบดังนี้คือชีเจตนาในการรมเลปะจำตัวขนมและบำบัดได้กูคลังตายปนเอาจมเวงปัญหานี้ประเชียปรอดสเตอร์ตูแตงประเทศบ้านเลิกลางสระเดียงสระเดียงเนียท้าบักมินวัตเมินปะจุมตัวโจรวมขนงกาบอชนาทนาจิตในชนำปีปอนดับรำใบขังหมกหนูเตะปุเกนังปิจารณาขนงกาเตอบอชนาทปลุกบาอันจังเมนูสันลักชนาทระบอปุกวัดคือขมินในกาบอชนาทขมินกู้ประกวดอัดมินประยอยหนูเตะขณะป้าสังกูจิตสังกูบอมร้าก้าเปียที่บรรทัดตัวนี้ส้มจุนในดำดังปีกนับแป้งสังกูจิตสิกดายจุนดำดังยงตามสิกดายประกาศปอดเมียนระบอกคณะกรรมธิการชีดเรียบจอมกาบอชนาทเลขปีรอยดับปรำปีก็จบบอไงตีมาเผยประมุ่นไข่กันยาชั้นปีปอนดับประมปีคณะปะสังกูจีดมินเกตยุ่จุมเรียจุนโลกโลกไรเนตลำนางเรียนังสมาชิกกรมประชาคมสังกัดแตงอ้อเอาบ้านเฉลียท้าก็โจบบ้านเฟอร์โปรตีภูกรรมอมนัดตื่นเอาอักเกะเลขาธิการท่านรถสะเพียสำหรับกาโจชมูบอชนาทจุนอองบอชนาทได้จีดลำนางเรียขนงลำนางกรมประชาคมสังกัดตูแตงโปรเตสสำหรับการโจชมูบอชนาทจูนอองบอชนาทได้เชียสมาชิกกรมประชาคมสังกัดขนงดำเนินการโจชมูบอชนาทจะตั้งสมาชิกประสเพียนิตยการตีบุญชั้นปีปอนดับประใบนี้นั่งจับดามปีไงตีดับประบุญไข่ตุลาดับไงตีมวยไข่วิจิกาชั้นปีปอนดับประปีอาศัยโดยบันจุมเรียบจูนขังเลือส้มโลกโลกไรเนตดำนางเรียนังสมาชิกกรมประชาคมสังกัดขนงดำนางแจงอ้ออันเชิญเตยโจชมัวอัดบ้านตอนเปเวเลียกรุบกรุบเหนีย
រាជធានីភ្នំពេញថ្ងៃទី5ខែតុលាឆ្នាំ2017គណៈបកសង្គ្រោះជាតិលោកអ្នកនាងជាទីមេត្រីជាបន្តសូមស្ដាប់នៅប្រសាសន៍ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិនៅក្នុងវេទិកានយោបាយស្ដីអំពីវិមជ្ឈការអំណាចឃុំសង្កាត់ដូចតទៅសូមគោរពអាដាមលោកទាវសូមជំរាបសួរសកម្មជនសកម្មនារីអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិហើយសូមស្វាគមន៍អ្នកសាព័ត៌មានថ្ងៃនេះយើងនឹងពិភាក្សាគ្នាទៅលើប្រធានបទវិមជ្ឈការមូលដ្ឋានដោយយើងមើលឃើញថាមូលដ្ឋានរបស់យើងនៅមានបញ្ហាច្រើនមានបញ្ហាប្រឈមច្រើនហើយការអភិវឌ្ឍនៅមានកម្រិតជីវភាពរបស់ប្រជាពលរដ្ឋក៏នៅមានកម្រិតទាបស្តង់ដានៃការរស់នៅក៏មានគម្លាតខុសគ្នាពីទីក្រុងឆ្ងាយពេកដូច្នេះជាទិសដៅគណៈបក្សសង្គ្រោះជាតិចង់ឃើញការរស់នៅរបស់ប្រជាពលរដ្ឋនៅតាមជនបទនៅតាមមូលដ្ឋាននឹងឲ្យប្រហាក់ប្រហែលគ្នាកុំឲ្យមានគម្លាតឆ្ងាយពេកពីប្រជាពលរដ្ឋដែលរស់នៅទីក្រុងយើងចង់កសាងធ្វើយ៉ាងម៉េចឲ្យមូលដ្ឋានរបស់យើងคล้ายទៅជាកន្លែងដែលអាចរស់នៅបានមានសេវាកម្មគ្រប់គ្រាន់ទៅដល់មូលដ្ឋានហើយអាចជាកន្លែងដែលមានការងារធ្វើកាត់បន្ថយចំណាកស្រុកពីមូលដ្ឋានធ្វើយ៉ាងម៉េចឲ្យមូលដ្ឋានរបស់យើងនេះคล้ายទៅជាកន្លែងដែលយើងរស់នៅដូចទីក្រុងដែរដូច្នេះខ្ញុំអត់មានអីទេគ្រាន់ចង់ជម្រាបជូនថាស្ថិតិនៅឆ្នាំ2015យើងមានចំនួនឃុំសង្កាត់រហូតដល់1633ប៉ុន្តែថ្មីៗនេះឮថាឃុំសង្កាត់ឡើងដល់1643ហើយហើយជាសំណួររបស់យើងសួរថាតើយើងធ្វើយ៉ាងម៉េចដើម្បីឲ្យមូលដ្ឋានទាំងនេះឃុំនិងភូមិរបស់យើងคล้ายទៅជាកន្លែងដែលប្រជាពលរដ្ឋរស់នៅមានជីវភាពប្រសើរជាងនេះដូច្នេះខ្ញុំសូមជូនវេទិកានេះទៅអាដាមហូវ៉ាន់ដើម្បីជំរាបជូនថាតើមូលដ្ឋានរបស់យើងប្រឈមទៅលើបញ្ហាខ្លះខ្វះខាតអីខ្លះនៅក្នុងបច្ចុប្បន្ននេះបាទសូមអញ្ជើញអាដាមហូវ៉ាន់សូមអរគុណថ្ងៃនេះយើងមានឱកាសល្អដើម្បីយើងពិភាក្សាលើបញ្ហាវិមជ្ឈការឃុំសង្កាត់ហើយបងប្អូនទាំងអស់ខ្ញុំឃើញខាងព្រំពេញនេះដែលខ្ញុំដឹងអ្នកខ្លះធ្លាប់ធ្វើចៅសង្កាត់ខ្លះថាធ្វើចៅសង្កាត់រងគឺថាជាទូទៅគឺយើងចេះដឹងបញ្ហាឃុំសង្កាត់ហ្នឹងគឺយើងធ្លាប់អនុវត្តផ្ទាល់របស់ខ្លួនយើងហើយអញ្ចឹងជាគោលការណ៍ទូទៅក្នុងរចនាសម្ព័ន្ធឃុំសង្កាត់ខ្ញុំសឹងថាមិនបាច់និយាយក៏បងប្អូនដឹងដែរគឺយើងធម្មតាយើងមានក្រមប្រសាឃុំសង្កាត់ហើយយើងមានមេឃុំយើងមានចៅសង្កាត់រួចមកយើងមានជំទប់ហើយយើងមានចៅសង្កាត់រងរួចមានគណៈកម្មការនានានៅក្នុងសង្កាត់រួចមកមានស្មានឃុំសង្កាត់និងបុគ្គលិកក្រៅក្របខ័ណ្ឌយើងមាននេះជារចនាសម្ព័ន្ធហើយបុគ្គលិកក្រៅក្របខ័ណ្ឌរើសមកយ៉ាងម៉េចអាហ្នឹងបងប្អូនធ្លាប់ដឹងហើយហើយរាល់ថ្ងៃការជ្រើសរើសណាការជ្រើសរើសបុគ្គលិកក្រៅក្របខ័ណ្ឌនេះក៏មានបញ្ហាប្រឈមដែរអានឹងយើងចង់និយាយអ្វីដែលតកតងនឹងការប្រឈមហើយមួយទៀតស្មៀនហ្នឹងក្នុងរចនាសម្ព័ន្ធស្មៀនហ្នឹងក៏មានការប្រឈមខ្លះដែរដោយសារនៅក្នុងឃុំសង្កាត់នីមួយៗមិនទាន់យើងមិនទាន់លុបបំបាត់បាននៅគេហៅថាការរើសអើងគណៈបកនយោបាយនោះមិនទាន់លុបបំបាត់បានទេការរើសអើងគណៈបកនយោបាយហ្នឹងគឺស្មៀនខ្លះគាត់ចាំស្ដាប់តែមេឃុំឬក៏ចៅសង្កាត់ទេចៅសង្កាត់រងយើងនិយាយទៅគាត់ស្ដាប់ទេអាហ្នឹងមកពីគាត់នៅចាំស្ដាប់ថាលោកមេឃុំមួយហើយទោះជាកិច្ចការហ្នឹងជាកិច្ចការរបស់
ជំទប់ទី1ជំទប់ទី2របស់យើងដែលត្រូវតំណែងនោការងារមួយស្មានក៏ស្មានអត់ទៅយល់ព្រមដែរអាហ្នឹងគេហៅថានៅរើសអើងនៅរើសអើងនិន្នាការនយោបាយនៅក្នុងសង្កាត់នេះជាបញ្ហាប្រឈមក្នុងច្បាប់រដ្ឋបាលគុំសង្កាត់គេបានចែកមុខងារឲ្យយើងស្រាវជ្រាវគឺថាជំទប់ទី1ឬចៅសង្កាត់រងទី1ទទួលបន្ទុកគឺកិច្ចការហិរញ្ញវត្ថុហើយជំទប់ទី2កិច្ចការរដ្ឋបាលសង្គមគិច្ចសន្តិសុខអាហ្នឹងគឺជំទប់ទី2ដូច្នេះធម្មតាតើតើយើងគុំខ្លះអនុវត្តវាអត់ស្មើគ្នាទីសងកម្រិតនៃការរើសអើងហ្នឹងធំតូចជាងគ្នាទី2ទៀតសិទ្ធិអំណាចតួនាទីនិងភារកិច្ចសិទ្ធិអំណាចតួនាទីភារកិច្ចនេះខ្ញុំមិនចង់និយាយសិទ្ធិអំណាចមួយមួយទេខ្ញុំចង់និយាយសិទ្ធិអំណាចជាទូទៅហ្មងរបស់គុំសង្កាត់នីមួយៗក៏មានការប្រឈមដែរការប្រឈមយ៉ាងម៉េចឧទាហរណ៍ថាគុំសង្កាត់ធម្មតាក្នុងច្បាប់រដ្ឋបាលគុំសង្កាត់យើងអាចធ្វើសេចក្តីសម្រេចបានយើងអាចចេញដីកាបានយើងអាចចេញដីកាចោលដីកាគុំដីកាសង្កាត់យើងអាចធ្វើបានប៉ុន្តែកន្លងមកគុំសង្កាត់គឺអត់មានអំណាចទាំងនេះឧទាហរណ៍គុំសង្កាត់មួយមានព្រៃឈើចឹងនៅមួយខ្លួនប៉ុន្តែព្រៃឈើហ្នឹងគេយកព្រៃឈើហ្នឹងទៅសម្បទានថ្នាក់ខេត្តយកសម្បទានឬថ្នាក់ជាតិយកទៅសម្បទានគុំសង្កាត់អត់បានដឹងទេគឺគេធ្វើទៅត្មងអាហ្នឹងឯងតែចង់និយាយថាយើងនៅខ្វះវិមជ្ឈការទៅលើគុំសង្កាត់ដើម្បីឲ្យអំណាចរបស់គាត់អនុវត្តបានពេញលេញខ្ញុំយកឧទាហរណ៍មួយទៀតដូចនៅក្រុងរំពេញឧទាហរណ៍ដីបង្កក់ហ្នឹងបង្កក់ហ្នឹងបើយើងជាចៅសង្កាត់ខ្លួនយើងហើយសាលាក្រុងនិងរដ្ឋាភិបាលបើគិតឲ្យវិមជ្ឈការមកគ្នាគឺដីបង្កក់ហ្នឹងត្រូវឲ្យឃុំដំបូងអស់សាលាសង្កាត់ស្រះចោតហ្នឹងហើយនឹងប្រជាពលរដ្ឋហ្នឹងសម្រេចសិនមុននឹងសម្រេចវិនិយោគនៅតំបន់បង្កក់ហ្នឹងនេះប៉ុន្តែទៅទៅវិញគឺឃុំសង្កាត់គ្នាអត់ទាំងដឹងផងជួនកាលគេរៀបចំគេគូប្លង់គេធ្វើស្អីស្អីឲ្យអស់ហើយបានឃុំសង្កាត់ដឹងក្រោយនេះជារបៀបការប្រជុំមួយដែលថាឃុំសង្កាត់គាត់មានបញ្ហាគាត់មានបញ្ហាលើអំណាចសិទ្ធិអំណាចអំណាចបើយើងនិយាយពាក្យវិមជ្ឈការហ្នឹងគឺគេនិយាយថារំលែកអំណាចរំលែកអំណាចហ្នឹងមកដល់ថ្នាក់ក្រោមមកដល់ថ្នាក់ក្រោមរបស់ខ្លួនអាហ្នឹងជាអ្វីដែលយើងកំពុងតែប្រជុំសប្តាហ៍នេះបញ្ហាមួយទៀតគឺក្នុងច្បាប់រដ្ឋបាលឃុំសង្កាត់ហ្នឹងថ្ងៃមានចំណុចខ្លះមានមេត្រាខ្លះគេឃើញហើយថាបើយើងធ្វើខុសគេអាចរំលាយឃុំសង្កាត់នឹងបានទៀតហើយរៀបចំរឿងថ្មីជាច្បាប់ឃុំសង្កាត់វាជានីតិបុគ្គលហើយមនុស្សដែលនៅក្នុងហ្នឹងគឺការដាក់នៃការជាប់ឆ្នោតដូច្នេះមិនត្រូវឲ្យអំណាចទៅក្រសួងមហាផ្ទៃដល់ថ្នាក់រំលាយឃុំសង្កាត់ចោលយ៉ាងនេះអាហ្នឹងតែយើងចង់និយាយថាអំណាចនេះគឺគ្រប់សង្កាត់ខ្លាំងមកលើឃុំសង្កាត់អញ្ចឹងឃុំសង្កាត់រឿងអីក៏ត្រូវសួរមកកងមកខណ្ឌទាំងដែរនេះជាបញ្ហាប្រឈមមួយចំនួនហើយនៅមានបញ្ហាប្រឈមតិចទៀតដូចជាបញ្ហាផ្នែកអប់រំនឹងយកឧទាហរណ៍ផ្នែកអប់រំយើងឃុំសង្កាត់អត់មានសិទ្ធិរៀបចំផ្នែកអប់រំទេគឺមានសិទ្ធិតែម្យ៉ាងគឺចូលសហការជួយធ្វើសាលារៀនជួយសាងសង់សាលារៀនឬក៏ជួយណាប្រមូលប្រជាពលរដ្ឋឲ្យទៅចូលសាលារៀនតែប៉ុណ្ណឹងឃុំសង្កាត់តែបើចង់ឲ្យបានវិមជ្ឈការនឹងពេញលេញខ្ញុំគាត់ឲ្យឧទាហរណ៍ណាផ្នែកអប់រំនេះគឺត្រូវតែម៉េចគឺត្រូវតែឲ្យអំណាចទៅឃុំសង្កាត់នឹងទាំងសាងសង់ទាំងហៅមនុស្សមកហើយទាំងអីទៀតទាំងការរកថវិការបងប្អូនហើយបញ្ហាប្រឈមមួយទៀតគឺបញ្ហាថវិកានឹងតែម្ដងបញ្ហាដែលធំនឹងគឺបញ្ហាថវិកានឹងតែម្ដងថវិកាមិនគឺសពថ្ងៃគេមិនមិនឲ្យទេឃុំមួយមួយគេឲ្យថវិកាមកប៉ុន្តែថវិកានឹងយើងធ្លាប់ធ្វើចៅសង្កាត់ឬធ្លាប់ធ្វើមេឃុំយើងដឹងហ៎ដូចបងណាចាដូចបងឃីមចាអាលុយគេឲ្យមកគាត់ថាធ្វើតែផ្លូវលំតែ3ខ្លីៗហ្នឹងអស់លុយអូយសល់ពីហ្នឹងអត់មានពេលដើម្បីធ្វើអីទៀតទេអញ្ចឹងដើម្បីឲ្យមាននិរន្តរភាពក្នុងការអភិវឌ្ឍនៅនឹងកន្លែងនៅឃុំសង្កាត់របស់ខ្លួនលុះត្រាតែឲ្យអំណាចឲ្យអំណាចថវិកាគេចង់និយាយអំណាចថវិកាឲ្យអំណាចថវិកាហ្នឹងគ្រប់គ្រាន់ដើម្បីគាត់ទទួលបន្ទុក
បំរើទី1គឺថាលើការអភិវឌ្ឍមានការធ្វើថ្នល់សាលារៀនមន្ទីរពេទ្យឬក៏រៀបចំលើសប្បកម្មខ្នាតតូចខ្នាតមធ្យមដើម្បីរកការងារឲ្យប្រជាពលរដ្ឋនៅក្នុងឃុំសង្កាត់ហ្នឹងក៏ធ្វើណាមួយទៀតត្រូវបន្ថែមលើការងារសុខាភិបាលដែរដូចសប្តាហ៍ការងារសុខាភិបាលរបស់ប្រជាពលរដ្ឋគឺចាត់តែគាត់យើងអត់មានជួយឃុំសង្កាត់អត់មានជួយអីកើតទេយ៉ាងហោចណាស់យើងត្រូវមានមធ្យោបាយមួយគឺថាដូចជារថយន្តណាដូចគណៈបតគូជាតិធ្លាប់ធ្វើនៅកំពង់ចាមនៅព្រៃវែងឯងដែលខេត្តជ្រះថ្លាត្រូវមានរថយន្តដឹកអ្នកជំងឺទៅដល់មន្ទីរពេទ្យដែលអត់គេថ្លៃនេះជាការសេវាដែលជួយគាត់ហើយនៅផ្នែកសង្គមគិច្ចជាច្រើនទៀតដូចជាបញ្ហាចាស់ជរាសពថ្ងៃឬក៏ជនពិការឬក៏យោធិនពិការសពថ្ងៃអ្នកខ្លះដើរលេងភ្លេងលេងឯតាមផ្លូវអញ្ចឹងនេះវាមិនឆ្លើយតបទេបើយើងមានឃុំសង្កាត់គ្រប់គ្រងត្រឹមត្រូវជនពិការនោះយើងនឹងរៀបចំប្រព័ន្ធបណ្ដាគាត់ឲ្យមានការងារធ្វើហើយនឹងមានដើមទុនសម្រាប់រៀបចំសិប្បកម្មតូចតាចសិប្បកម្មតូចតាចដែលគាត់អាចរស់នៅបានអាហ្នឹងយើងជួយគាត់ចាស់ជរាមែនតើគឺយើងមានបុគ្គលិកជំនួយសង្គ្រោះដើម្បីជួយគាត់ថែទាំគាត់ឬក៏ឧបត្ថម្ភជាថវិកាខ្លះខ្លះដល់ពួកគាត់ដែលចាស់ជរាផ្នែកឯទៀតឧទាហរណ៍ដូចផ្នែកសន្តិសុខសណ្ដាប់ធ្នាប់គ្រឿងញៀននៅតាមសពថ្ងៃគេហៅថាភូមិឃុំស្អីសវត្ថិភាពប៉ុន្តែឥឡូវវាសវត្ថិភាពដូចគាត់ថាមែនឯអត់អត់ទេសពថ្ងៃព្រួយព្រលឹមឡើងអ្នករស់ស៊ីអីតែថាល្ងាចឡើងនាំគ្នាព្រឹបព្រឹបទៅចាក់សោបិទវាអឲ្យតន់ជ្រាបចូលផ្ទះនឹងបីទៀតមើលមុខមើលក្រោយចាក់សោទៀតអាកម្មមកភ្លន់ដល់មុខផ្ទះនឹងផងអញ្ចឹងបើយើងមិនវិមជ្ឈការឲ្យទៅឃុំសង្កាត់ទេបញ្ហានេះវានៅតែប្រឈមអញ្ចឹងនៅប្រឈមមិនគឺថាឲ្យឃុំសង្កាត់គេទទួលគាត់ត្រូវផ្នែកសន្តិសុខសម្រាប់គ្រប់ខ្លួនគេឲ្យគេរើសមិនដូចឥឡូវថារើសបាត់ដៃទី3យកមកដើម្បីឲ្យប្រឆាំងបាតកម្មអញ្ចឹងទេមិនទេគឺយើងមានសន្តិសុខរបស់ឃុំសង្កាត់សម្រាប់ការពារឃុំសង្កាត់ឬមួយមានប៉ូលីសទៀតឡូដល់ប៉ូលីសឃុំសង្កាត់ហ្នឹងគឺធម្មតាគេនៅប៉ូលីសសង្កាត់ហ្នឹងគេឲ្យមេឃុំទេចៅសង្កាត់គេជាអ្នករើសប៉ូលីសហ្នឹងដើម្បីគាត់បញ្ជាបានដើម្បីគាត់ឲ្យមើលការពារសុវត្ថិភាពនៅក្នុងសណ្ដាប់ធ្នាប់នៅក្នុងឃុំសង្កាត់របស់គាត់ហើយបើអ្នកណាជក់គ្រឿងញៀនអ្នកណាលេងល្បែងស៊ីសងធំដុំឬក៏មានបង្កើតគេហៅថាភាពអនាចារផ្សេងៗនៅក្នុងឃុំសង្កាត់ធម្មតាយើងបើយើងគ្រប់គ្រងថាឃុំរបស់យើងហើយយើងមានមជ្ឈការកម្លាំងយើងឲ្យមានគ្រប់គ្រាន់មានថវិកាទម្លាក់មកគ្រប់គ្រាន់បញ្ហានេះយើងនឹងដោះស្រាយបញ្ហាសុវត្ថិភាពបញ្ហាសណ្ដាប់ធ្នាប់សន្តិសុខនៅក្នុងឃុំសង្កាត់របស់យើងបាននេះហើយអ្វីដែលយើងមើលឃើញថាប្រជាពលរដ្ឋកំពុងប្រឈមសពថ្ងៃនោះមានការប្រឈមច្រើនទៀតដែលខ្ញុំមិនលើកឡើងទេព្រោះបងប្អូននឹងចោទជាសំណួរឥឡូវនេះខ្ញុំនិយាយគ្រាន់តែជាការព្រួយបារម្ភព្រួយបារម្ភបំផុសបញ្ហាឡើងដើម្បីឲ្យបងប្អូនដែលនៅឃុំសង្កាត់ស្រាប់មានបញ្ហាអីខ្លះហើយនឹងត្រូវកែតម្រង់មិនខ្លះដើម្បីដល់គណៈបកយើងកាន់អំណាចទៅដល់គណៈបកយើងកាន់អំណាចទៅដល់យើងឈ្នះឆ្នោតឈ្នះទៅតើយើងត្រូវមានសំណុំពរអីខ្លះត្រូវមានគំនិតយើងមកកន្លែងម្ល៉េះអត់ដូចគ្នានេះមិញយើងនិយាយសិប្បកម្មប៉ុន្តែបើនៅឃុំខែគេនៅកន្លែងធ្វើចំការកន្លែងធ្វើស្រែគេនិយាយពីបលាយទឹកមិនចឹងគេនិយាយពីទីផ្សារលក់ផលិតផលរបស់គេមិនចឹងគេមិននិយាយដូចពេញហ្នឹងទៅជួយអាជីវករចេះទៅឲ្យចាំថលចេះណាហ្នឹងហើយទៅរៀបចំចាំថលចេះទៅពុនដាដូចខ្ញុំនិយាយពុនដាមិនឲ្យតែថ្នាក់ជាតិយកទេបើចង់វិមជ្ឈការមែនទេអល់ថ្ងៃគាត់អាកូនសាទូចមួយប៉ុនសាបឹងតពុនអាសាអីសាកាកូននេះអានឹងត្រូវជារបស់សង្កាត់ត្រូវជារបស់សង្កាត់ប៉ុន្តែខណ្ឌយកអលីងអាហ្នឹងអាតូចតូចប៉ុន្តែអាធំហ្មងអ្នករាជនីគេយកអស់អញ្ចឹងបើយើងគិតប្រាក់ចំណូលសម្រាប់សង្កាត់ក៏មានបញ្ហាដែរអញ្ចឹងវិមជ្ឈការគឺថាវាទៀមទាឲ្យមានការអភិវឌ្ឍឃុំសង្កាត់ប្រកបដោយនិរន្តរភាពមិនឲ្យលុយមក10000 20000ដុល្លារធ្វើតែផ្លូវ2-3អស់លីរួចមកឃុំសង្កាត់អត់មានអត់ឥឡូវមើលចៅសង្កាត់យើងមិនឃុំយើងអស់អីធ្វើអស់អីធ្វើបានតែ3ខែដំបូង
មួយឆ្នាំទៀត8ខែទៀត7ខែទៀតអត់មានធ្វើលុយតិចពេកណាហើយធ្វើគម្រោងអភិវឌ្ឍន៍នឹងវាអត់ធ្វើអត់ត្រូវទៅទៀតព្រោះមានអភិវឌ្ឍន៍យើងមានតែធ្វើថ្នល់ហើយនឹងធ្វើស្ពានហើយសាលារៀនចូលរួមបន្តិចបន្តួចទេពួកយើងដូច្នេះខ្ញុំក៏បំផុសបញ្ហាដូច្នេះខ្ញុំទុកបញ្ហាឲ្យបងប្អូនទាំងអស់លើកឡើងជាយោបល់ដើម្បីពួកយើងខ្ញុំកត់ត្រាដើម្បីយើងទៅធ្វើគោលនយោបាយមួយរបស់គណៈបក្សសង្គ្រោះជាតិឆ្លើយតបនឹងការប្រឈមនាពេលបច្ចុប្បន្នតាំងពីការរើសអើងនយោបាយតាំងពីការទម្លាក់ថវិកាមកមិនគ្រប់គ្រាន់តាំងពីការគ្មានផែនការអភិវឌ្ឍនៅមូលដ្ឋានណារោងសិប្បកម្មរោងជីកបន្លាយតូចធ្វើណាអាងទឹកតូចតាចនៅតាមភូមិការលក់ផលិតផលកិច្ចការទាំងអស់នេះកិច្ចការទាំងអស់នេះគឺសំទុកជូនយោបល់ទៅបងប្អូនដើម្បីយើងរៀបគោលនយោបាយហើយគោលនយោបាយនេះមិនមែនគណៈបក្សសង្គ្រោះជាតិអត់មានទេគណៈបក្សសង្គ្រោះជាតិមានហើយប៉ុន្តែយើងមិនអាចប្រកាសហ្មងទេយើងត្រូវសុំយោបល់ពីសង្គមស៊ីវិលពីប្រជាពលរដ្ឋជាពិសេសពីបងប្អូនដែលនៅមូលដ្ឋានដែលមាននៅថ្ងៃនេះអាចនឹងជួយជាយោបល់រាជធានីឃុំសង្កាត់ត្រូវការវាមិនអនៅតាមខេត្តឬខេត្តកណ្ដាលខេត្តកន្លែងទើសៅចង់បានយ៉ាងម៉េចកន្លែងទើចំការចង់បានយ៉ាងម៉េចកន្លែងចំសัตว์ចង់បានយ៉ាងម៉េចអានឹងជាសំណងពររបស់ឃុំសង្កាត់ដើម្បីយើងមករួមធ្វើជាគោលនយោបាយរួមមួយដូច្នេះខ្ញុំបញ្ចប់ធ្វើម្ដេចសូមជូនវេទិកាទៅបងប្អូនដើម្បីធ្វើការពិភាក្សាសូមអរគុណបាទសូមជួយបងប្អូនដែលបានមានប្រកាសជំនុំបានជួយការបកស្រាយលើបញ្ហាលក្ខខណ្ឌអាជីវកម្មបងប្អូនជាប្រតិភូតានុលោមតាមចិត្តបើមិនជាបងប្អូនាមានចំណងឬក៏ចង់បញ្ជាក់ទស្សនៈបងខ្លួនជួយពីរបស់វិបត្តិការគូកាត់ទៅតាមវិធានសុខអនុញ្ញាតមកណា3នាទីបាទអរគុណជាការបងប្អូនមកទេវលីជាសមាជិកក្រុមប្រឹក្សាគុំទីតៃស្រុកជាស្វាយខេត្តកណ្ដាលជាបានបានស្ដាប់នៅសេចក្តីបញ្ញុលណែនាំរបស់ឯកឧត្តមបានជួយមកជាបានក៏មានចំណងគាត់ចង់ជួយទៅឯកឧត្តមវិញអំពីច្បាប់វិមជ្ឈការជាបានបានតតាច្បាប់វិមជ្ឈការនេះក៏ច្រើនលើច្រើនគ្រាមកហើយប៉ុន្តែច្បាប់នៅតែក្នុងច្បាប់ការអនុវត្តច្បាប់វាមិនទូលនៅក្នុងការតតាច្បាប់អូនយោដោយឯកឧត្តមមានប្រសាសន៍មិនថាលោកមេឃុំគាត់បានថវិកា20000ដុល្លារក្នុងមួយឆ្នាំសម្រាប់អភិវឌ្ឍន៍ឃុំឲ្យប្រៃមុខប្រៃមុខថ្មីប៉ុន្តែគាត់ទឹកធ្វើទឹកផ្លូវបេតុងឲ្យចំណាយហើយបលាយរះដីស្រែអត់មានទឹកប្រជាប្រវត្តិគាត់អត់បង្ខំលើអញ្ញាធម៌គាត់ឈានទៅបុកដងស្នប់បើទីក្នុងដីអញ្ចឹងណាយអាហារទឹកសវត្ថិភាពដែលតានាចិញ្ចឹមជីវភាពជាប្រវត្តិមកគ្រប់ជាថ្វាយកងនោះនោះលោកជួយគ្រប់លោកជួយខែខាងគណៈបកកណ្ដាលគាត់ធ្វើស្ដីអនុប្រយោគមេទឹកនោះឲ្យពួកអង្គការខាងគាត់បងខ្លាំងដាក់ធ្វើជាដីឯកជនបោះបកគោលពេញក្នុងអានបឹងភូមិចំនួនអានទឹកស្រុកជាស្វាយមានសិទ្ធិតាំងពីបឹងឈូងនិយាយថាបឹងស្មៅយើងទៅដល់ស្រែអំបិលមានទឹកមហាសាលដែលប្រើចំនួនបងមួយឃុំ3វគ្គមិនអស់ទឹកប៉ុន្តែឥឡូវសូម្បីតែមួយវគ្គក៏មានទឹកប្រើហើយយើងខ្ញុំជាសមាជិកក្រុមប្រឹក្សាគុំបច្ចុប្បន្នថ្ងៃណាគាត់និយាយគាត់ក៏សំពោពាត់គាត់ថាធ្វើម៉េចច្បាប់អនុយោបានអនុញ្ញាតឲ្យអាជីវករគេមានសិទ្ធិដាក់ដុះលើអានទឹកដែលពួករះកាត់កាប់ជាកម្មសិទ្ធិចំណាមានចំនួនមួយសួរឯកឧត្តមថាគណៈបក្សសង្គ្រោះជាតិនឹងដឹកនាំប្រទេសនៅក្នុងឆ្នាំ2018តាមច្បាប់វិមជ្ឈការនេះអាចមានប្រសិទ្ធភាពអនុវត្តបលមូលដ្ឋានគ្រប់សកម្មតាមរបៀបណាបើបច្ចុប្បន្ននេះគឺច្បាប់មានជំនឿឬច្បាប់វិមជ្ឈការរបស់អាជ្ញាធរមានណាក៏ណៃព្រោះមានគុំគាត់ត្រូវគ្នាតែជាមួយស្មៀនចំណាយពួកខ្ញុំ9នាក់ទៀតគាត់មកជួយបងអត់ទៅទៅគ្នាជាមួយស្មៀនកំរងអាចវត្តគាត់ស្កាត់ស្កាត់ដេញផ្លៃត្រង់ចឹងខ្ញុំអាចមានទទួលទទួលឯកឧត្តមនេះទទួលបងប្អូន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 ទទួល
វិញទៅលើវិមត្តិការភូមិស្កាត់តាមការយោបល់របស់លោកបណ្ឌិតកែមលុយក៏ចង់ឲ្យមកឃុំគឺ1លានដុល្លារគឺ1643ឃុំហ្នឹងគឺ1643លានដុល្លារហើយដើម្បីឲ្យវិមត្តិការហ្នឹងទៅដល់តើតែមានវិមត្តិការខាងនយោបាយវិមត្តិការខាងសេដ្ឋកិច្ចវិមត្តិការខាងរដ្ឋបាលវិមត្តិការសង្គមគិតហើយដើម្បីឲ្យការងារហ្នឹងប្រព្រឹត្តទៅយ៉ាងរលូនតើតែប្រាក់ខែរបស់មន្ត្រីថ្នាក់ក្រោមជាតិដែលគេហៅនាយករដ្ឋមន្ត្រីថ្នាក់ក្រោមជាតិហ្នឹងបានយ៉ាងតិច 20% នៃប្រាក់ខែឧត្តមតំណាងរាស្ត្រដែលប្រាក់ខែតំណាងរាស្ត្រតែមានសប្ដាហ៍នេះគឺ2000ដុល្លារបាទគណិតរបស់អូនបងចង់ឲ្យប្រាក់ខែ1,600,000ទៅក្រុមប្រឹក្សាសង្កាត់ភូមិទាំងអស់ទូទាំងប្រទេសហ្នឹងតែមាន1000បើគិតទៅប្រហែលជា10,000សមាជិកជាងបើគិតជាចំណាយលុយក្នុងមួយឆ្នាំបងគុណទួលេខទៅអស់តែ81,000,000ដុល្លារទេហើយបើបូកសរុបទៅនឹងប្រាក់ដែលឃុំទាំងអស់ហ្នឹងគឺមានតែ1,700,000,000ដុល្លារហើយថវិកាជាតិឆ្នាំក្រោយហ្នឹងនឹងចាយដល់5,000,000,000ដុល្លារនោះអញ្ចឹងសូមដក1,700,000,000ដុល្លារហ្នឹងយកមកអភិវឌ្ឍឃុំសកាត់មកឃុំ1,000,000ដុល្លារគឺអភិវឌ្ឍប្រជាជាតិរីកចម្រើនហើយនេះជាសំណើហើយក្នុងមេភូមិហ្នឹងបងបានគុណគូហើយឲ្យមេភូមិកុំឲ្យប្រាក់ខែគាត់តិចពេកឲ្យគាត់មួយខែ600,000ទៅ600,000 150,000ហ្នឹងគាត់ចាក់តាំងម៉ូតូចាក់អីគាត់ហូបចុកគ្រប់គ្រាន់ហើយនេះគឺជាការមើលឃើញជាក់ស្ដែងតែម្ដងដើម្បីគាត់ងាយស្រួលធ្វើការងារបម្រើប្រជាពលរដ្ឋហើយពាក់ព័ន្ធទៅនឹងប្រព័ន្ធផ្លូវប្រព័ន្ធអីហ្នឹងទាំងអស់បើសិនយើងមកឃុំ1,000,000ដុល្លារបើឃុំណាធំចាយ1,000,000ទៅឃុំណាតូចយើងអាចចាយ50,000,000ដុល្លារអញ្ចឹងអាដាមហើយបើពេលបានយើងស្រួលហើយហើយដូចជានយោបាយចង់ធ្វើកសិកម្មអានេះតាមសំណើរបស់ខ្ញុំគិតថាប្រព័ន្ធកសិកម្មហ្នឹងគឺយើងមិនបាច់ជីកបលាយទឹកទេព្រោះទៅយកទឹកម៉ាស៊ីនមានយើងអាចធ្វើអាងស្តុកទឹកមួយដែលធំហើយយើងដាក់ទៅយកទឹកទៅតាមប្រព័ន្ធធារាសាស្ត្រហ្នឹងអត់ប៉ះពាល់ប្រជាពលរដ្ឋទេនៅស្រុកគេនៅចិត្តយើងគេធ្វើស្រែគេមានទៅយកទឹកហើយគេប្រើចុចសត្វប្រើថាច់ទៅទូសត្វយើងគេកំណត់ម៉ោងពិសេសតែក្នុងមួយម៉ោងហ្នឹងមហាតាត្រូវការទឹកប្រមាណគីប្រមាណគីគឺចុចហើយដល់ម៉ោងគេឈប់ខ្លួនហើយយើងមិនបាច់បូមមិនបាច់អីទេយើងចំណេញទាំងអស់អត់ប៉ះពាល់បរិស្ថានអត់ប៉ះពាល់គ្រប់សពបែបយ៉ាងអត់និយាយទៅអត់មានប៉ះពាល់អត់ជីវរដ្ឋអត់ប៉ះពាល់ទេថាយើងបូមទឹកប៉ះផ្សែងចេញមកអំពូលធ្វើឲ្យមានការម្លាយរួមអាកាសធាតុទេគឺធ្វើឲ្យប្រទេសជាតិស្រួលតែម្ដងហើយសូមថែមួយចំណុចទៀតសពថ្ងៃប្រទេសយើងរាល់ថ្ងៃដើរទៅខាងលិចក៏ខ្ចីដំណើរទីដកដើរទៅខាងកើតក៏ខ្ចីដំណើរទីដកនៅកណ្ដាលទីក្រុងក៏ខ្ចីដំណើរទីដកដែរអញ្ចឹងខ្ញុំចង់ឲ្យវិស័យទៅលើគោលនយោបាយគណៈបក្សសង្គ្រោះជាតិនឹងផ្ដោតទៅលើវិស័យអប់រំឲ្យលម្អិតមែនទែនខ្ញុំចង់ឲ្យយកទៅលើវិស័យអប់រំនឹងមួយឆ្នាំ16,000នេះឲ្យនិស្សិតនឹងទៅរៀនគ្រប់វិស័យទាំងអស់ឲ្យបានទៅរៀនគ្រប់ជំនាញដែលប្រទេសយើងខ្វះអីនឹងត្រូវទៅរៀនជំនាញហ្នឹងយកមកអានទេបាទសំណួរសួរតែយ៉ាងខ្លីតើអ្វីដែលខ្ញុំលើកឡើងទាំងអស់នេះតើគណៈបកអាចយកទៅគិតគូរធ្វើបានដែរឬទេបាទសូមចប់អរគុណបាទសូមអរគុណដល់យុវជនយើងដែលបានលើកជាសំណួរតើមានអង្គពុំវិញបងប្អូនណាមានយើងចេះតែឃ្លាតពីវិធានបទរបស់យើងជាគោលដៅយើងចង់កសាងគោលនយោបាយវិមជ្ឈការមួយដែលមានប្រសិទ្ធភាពដើម្បីបំរើដល់ប្រជាពលរដ្ឋនៅមូលដ្ឋានដើម្បីធ្វើម៉េចឲ្យជីវភាពប្រជាពលរដ្ឋនៅមូលដ្ឋាននឹងប្រសើរជាងបច្ចុប្បន្ននេះហើយអ្វីដែលយើងចង់បានយើងចង់បានជាយុបល់ជាជាងប្រាប់បញ្ហាព្រោះបញ្ហានឹងអាដាមហូវាន់មិញលោកបានជម្រាបជូនណាបញ្ហាច្រើនណាស់ដែលយើងប្រឈមនាពេលបច្ចុប្បន្ននេះអញ្ចឹងយើងចង់ធ្វើយ៉ាងម៉េចដើម្បីកាត់បន្ថយបញ្ហានឹងដើម្បីជៀសវាងពីបញ្ហាអស់នឹងដើម្បីធ្វើយ៉ាងម៉េចឲ្យមូលដ្ឋានរបស់យើងនឹងមានសភាពរស់រវើកឲ្យមូលដ្ឋាននឹងទៅជាកន្លែងដែលប្រជាពលរដ្ឋអាចរស់នៅបានសុខសាន្តមានសេវាកម្មគ្រប់គ្រាន់មានជីវភាពធូរធារមានការងារធ្វើនៅមូលដ្ឋានអានឹងគឺអ្វីដែលយើងចង់ពិភាក្សានៅថ្ងៃនេះយើងអត់ចង់ស្ដាប់ពីបញ្ហាបន្ថែមទៀតព្រោះបញ្ហាយើងបានកត់ច្រើនណាស់ហើយតែយើងរមមធ្យោបាយយើងចង់បានជាយោបល់តើអស់លោកលោកស្រីទាំងអស់ដែលជាអ្នកចូលរួមនឹងមានយោបល់ថាចង់ឲ្យពួកយើងដាក់ទៅក្នុងគោលនយោបាយនោះស្អីខ្លះច
ង់បានស្អីខ្លះចង់ឃើញភូមិយើងសង្កាត់យើងឃុំយើងនឹងយ៉ាងម៉េចព្រោះយើងមានក្រុមប្រឹក្សាឃុំសង្កាត់នឹងរហូតដល់ជាង10000នាក់10000 1000នាក់ជាងចង់ស្មើនឹងចំនួនភូមិតើតួនាទីរបស់គាត់នឹងត្រូវធ្វើយ៉ាងម៉េចអំណាចរបស់គាត់នឹងគួរតែផ្ដល់អំណាចរបៀបម៉េចការសម្រេចចិត្តនឹងរបៀបម៉េចទៅគាត់ហើយត្រូវការអភិវឌ្ឍរបៀបម៉េចក្នុងមូលដ្ឋាននឹងយើងចង់បានយោបល់អញ្ចឹងហើយពីរឿងបញ្ហានឹងយើងជ្រាបហើយយើងដឹងទាំងអស់គ្នាហើយអញ្ចឹងហើយបានយើងចង់បានគោលនយោបាយមួយដែលជាដំណោះស្រាយដល់បញ្ហាទាំងអស់នឹងបាទសូមអរគុណអរគុណការបញ្ជាក់បន្ថែមទៅលោកអាចារ្យអញ្ចឹងគាត់អញ្ចឹងសូមអរគុណជាថោកខ្ញុំសូមជំរាបជូនបងប្អូនសមាជិកសមាជិកាគណៈបកសង្គ្រោះជាតិក៏ដូចជាក្រុមសមាជិកសមាជិកាក្រុមប្រឹក្សាគុំសកាត់យើងដឹងហើយថានៅក្នុងក្របខ័ណ្ឌច្បាប់ភាគច្រើនគណៈបកសង្គ្រោះជាតិជាសមាជិកក្រុមប្រឹក្សានិងជាជំទប់ទី1ជំទប់ទី2ឬក៏ចៅសកាត់រងទី1ចៅសកាត់រងទី2អញ្ចឹងយើងដឹងយើងត្រូវដឹងទួលនីតិឲ្យច្បាស់នៅក្នុងច្បាប់បានចែកហើយសូមបងប្អូនគុំនិយាយថាអេខ្ញុំជំទប់ទី1ឬក៏ចៅសកាត់រងទី1គេឲ្យការធ្វើនេះគេឲ្យការធ្វើនោះអត់មានណាឲ្យទេសូមយល់ឲ្យច្បាស់ពីទួលនីតិរបស់យើងគឺច្បាប់អ្នកកំណត់អញ្ចឹងមានគ្រប់អត់មានដកទួលនីតិយើងបានទេខ្ញុំជាស្ដាយខ្ញុំធ្វើច្បាប់នឹងផ្ទាល់ទៅជាជាមួយសរខេងគឺបានថាដាក់ទួលនីតិចំតុកទី1ឬក៏ចៅសការរងទី1ចំតុកទី2ចៅសការរងទី2ឲ្យច្បាស់ដើម្បីកុំឲ្យឆ្លោះគ្នាអានេះគោលដៅដើមឲ្យចောင်းនិយាយអញ្ចឹងបានន័យថាចំតុកទី1ទទួលភារកិច្ចអីផ្នែកខាងហេរ៉ៃវិធូនិងផ្នែកថាវិការហើយចំតុកទី2ខាងសណ្ឋាគារសាធារណៈខាងរដ្ឋបាលអញ្ចឹងយើងយកបញ្ហាហ្នឹងយកក្តាប់ឲ្យណែនក្នុងដៃយើងអញ្ចឹងគេចង់ទម្លាក់កំហុសលើយើងព្រោះយើងអ្នកទទួលភារកិច្ចខាងសណ្ឋាគារខាងរដ្ឋបាលខាងរដ្ឋបាលអញ្ចឹងកាលណាធ្វើកិច្ចការអ្វីគឺយើងត្រូវក្តាប់ការងារយើងឲ្យច្បាស់ហើយសូមជំរាបជូនថាសូមបងប្អូនទៅមូលដ្ឋានសកាត់នឹងឲ្យបានទៀងទាត់អាហ្នឹងបានយើងដឹងការងារយើងក្តាប់ការងារបានយើងអត់ខ្លាចគេហើយតើបងប្អូនទៅធ្វើការអត់បានទៀងទាត់បងប្អូនក្តាប់ការងារអត់បានយើងចាញ់គេហើយគេឲ្យធ្វើអីធ្វើនឹងមែនទេយើងទទួលតួនាទីយើងឲ្យច្បាស់ទៅចៅសការរងទី1ខាងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុទី2ខាងស្ដាប់ធ្នាប់សាធារណៈខាងនៃសង្គមកិច្ចនិងខាងនៃរដ្ឋបាលអញ្ចឹងយើងក្តាប់ការងារអញ្ចឹងស្ដាប់ធ្នាប់សាធារណៈមានអីមានពលីពលីនៅក្រៅយើងអញ្ចឹងយើងក្តាប់ឲ្យបានណាមិនចង់ពលីគេណែគេឲ្យដឹងអីបានយើងដឹងយើងត្រូវទីរបាយការណ៍ពលីឧទាហរណ៍ថាធ្វើការអត្តសញ្ញាណបានបាទប្រមាណនេះឲ្យពលីរាយការណ៍ឲ្យយើងដើម្បីពេលប្រជុំពេញអង្គធំយើងត្រូវលើកឡើងអានេះជាសំទួលនីតិឲ្យច្បាស់ហើយរឿងអភិវឌ្ឍនៅក្នុងក្របខ័ណ្ឌឃុំសង្កាត់មុននឹងចូលការតំណែងគេត្រូវប្រជុំគ្នាដើម្បីលើកពីផែនការអភិវឌ្ឍឃុំសង្កាត់របស់បងប្អូនដោយការលើកដៃលើកមិញថាលុយបរិភាករដ្ឋាភិបាលឲ្យមកតែគេយកធ្វើនេះធ្វើនោះអត់បានទេមានផែនការប្រចាំឆ្នាំរបស់ឃុំសង្កាត់អញ្ចឹងយើងក្តាប់ឲ្យច្បាស់លើកត្រូវអភិវឌ្ឍអីខ្លះឃុំសង្កាត់យើងអញ្ចឹងពេលមុននឹងគេអសម្រេចឲ្យអនុវត្តគឺយើងត្រូវប្រជុំក្នុងក្របខ័ណ្ឌក្រមរដ្ឋសាក្របខ័ណ្ឌក្រមរដ្ឋសាមានទាំងយើងមានទាំងគេមិនមានតែគេទេមានទាំងយើងមានទាំងគេអញ្ចឹងយើងត្រូវទៅជែកគ្នាចឹងរាល់ការអនុម័តចឹងបានគេអត់និយាយថាណែមេឃុំមានអំណាចធ្វើអីខ្លះអីខ្លះសម្រាប់អីខ្លះអត់មានអំណាចសម្រាប់ក្នុងការអភិវឌ្ឍឃុំសង្កាត់ទេក្រមប្រសាពាក្យថាក្រមប្រសាមិនមែនសម្រាប់ទៅអនុម័តលើមេឃុំទេក្រមប្រសាគឺប្រជុំទាំងអស់ហើយអនុម័តឬពាក្យថាក្រមប្រសាអញ្ចឹងបងប្អូនយល់ឲ្យច្បាស់ពាក្យថាក្រមប្រសាគឺត្រូវសម្រាប់ជារួមមិនមែនសម្រាប់តែអនុម័តទេខ្ញុំសូមជំរាបជូនពីអត្តសញ្ញាណប័ណ្ណអត្តសញ្ញាណប័ណ្ណសេចក្តីណែនាំរបស់មហាផ្ទៃខ្ញុំណែកាន់នៅខណ្ឌចកាមនមានលើកបញ្ហាអត្តសញ្ញាណប័ណ្ណដែរអត្តសញ្ញាណប័ណ្ណថាមានការលម្អធ្វើប៉ុន្តែសេចក្តីណែនាំមហាផ្ទៃចុងក្រោយនេះសូមបងប្អូនក្រុមប្រឹក្សាគុំស្កាត់ចាប់អារម្មណ៍វាមានជាក្បិតមុខ2ទី1វាអាចផ្ដល់ឱកាសដល់ជនអន្តោប្រវេសន៍ខុសច្បាប់ធ្វើអត្តសញ្ញាណប័ណ្ណទី2សម្រាប់ដល់អំណាចផលដល់ប្រជាពលរដ្ឋយើងដែលមានការផ្លាស់ប្ដូរទីលំនៅហើយខ្វះផ្ទះសម្បែងនៅទឹកកតខ្លួនឯងមានសិទ្ធិធ្វើអត្តសញ្ញាណប័ណ្ណអញ្ចឹងសេចក្តីណែនាំលេខ002របស់ក្រសួងមហាផ្ទៃខ្ញុំយល់ឃើញថាសង្កាត់
บ้านตะตัวอ๋อให้เลยโซนโซนปีกซูมาบใจจอดไงนี่ดอกใบคายแม่กระดาชนามปีปอนดอกมวยบ้านเจงสิกไรนายนอมมวยสมบองคนจำมันฉบับใส่ไครนายนอมระบากซูมาบใจกาส้มลิขัดบังเจ้าตีลมนู้ขนมตึกดาวเพื่อตาสัญญาณบังอันนั้นเจ้าสิกไรนายนอมจงกล้าวระบากมาบใจกาส้มลิขัดบังเจ้าตีลมนู้ขนมตึกดาวเพื่อตาสัญญาณบังอันนั้นเธอไอ้คลาจำปักเชี่ยวปลอดยังไปจับบอลเนี่ยมีการพลับดงตีลมนู้จ้าเนี่ยคลาปิสระมวยตะสระมวยเนี่ยคลาปิขาดมวยตะขาดมวยเนี่ยคลาเมาปิจุนบอลมันเอาลงเป่งเธอกรรมก่อรถมอเตอร์ดมหรือก่อรอซีก่อระบอบเซ็งเซ็งคือเกสมรู้ล่ะหรือหนึ่งอุติฮาร์ทายังนกไข่นกไข่ลำนกจางแร่ส้มเตี้ยบองโอนเอาลำนกจางแร่ส้มเตี้ยบองโอนเอาจังสะเพาครัวซาก็อัดอัตสัญญาณบังก็อัดนะอันนี้ส่งสตาร์ทนะสำหรับเนี่ยแต่มันเอาส่งเตะกินเอาเนี่ยสักใดนายนอนนั่นคือเกนายนอนถัดจำอักตีมวยเราเทิมชี้เชียลูกในเนียงนั่งพยายามนัดสับชี้ตีเมตรีสำเร็จสังกูชีตแต่ลูกในเนียงเติบแต่บานตามนัดสับในเวลีนี้จับใต้ปนเนี่ย